បាទជំរាបសួរថ្ងៃនេះខ្ញុំបាទមកចាំរត់តនីតសូមលើកយកប្រធានបទមួយពាក់ព័ន្ធជាមួយនឹងបញ្ហាទូលិមុខចែកអំឡែកជូនទៅដល់ប្រជាជនកម្ពុជាទាំងអស់គ្នាអញ្ចឹងតកតោជាមួយនឹងបញ្ហាទូលិមុខនឹងដែរវាជាបញ្ហាមួយដែលយើងជួបញឹកញាប់ហើយក៏ជាបញ្ហាដែលយើងត្រូវដោះស្រាយ ដែលប្រជាជនរបស់យើងទូទៅគឺគាត់តែងតែមានវិបត្តិនេះច្រើនមែនទែនហើយនៅក្នុងវិបត្តិដែលខ្ញុំសង្កេតឃើញហ្នឹងភាគច្រើនវាអាចតកតងជាមួយនឹងកត្តាជំងឺមួយចំនួនអញ្ចឹងកត្តាមូលហេតុដែលពាក់ព័ន្ធជាមួយនឹងវិបត្តិទូលេមូនេះមានចំនួនបីខ្លះចូលរួមអញ្ចឹងគេបានបែងចែកថាមាន 4 សំខាន់ មូលហេតុតកតងទី1គឺវិបត្តិ functional គឺជាវិបត្តិមួយដែលអ្នកជំងឺគាត់អាចនឹងកើតមានក្រោយពីពេលដែលចលនារបស់វាបោះគាត់ខ្សោយអាចនឹងតកតងជាមួយនឹងការចុចបាច់ដើម្បីបញ្ចេញលិមូនយឺតពេកកាលណាទៅបច្ចុប្បន្នបញ្ចេញយឺតពេកធ្វើឲ្យលិមូនដែលស្ថិតនៅក្នុងបរិវេណធំយូរធ្វើឲ្យមានការបឺតស្រូបទឹកកាន់តែច្រើនចូលក្នុងចរន្តឈាមដែលនាំឲ្យលិមូននឹងរឹងស្អិតទី2តកតងជាមួយនឹងវិបត្តិទៅលើដុំសាច់ តែតើតោងជាមួយនឹងដុំសាច់ពោះវានឹងឯងគេសង្កេតឃើញថាវាអាចប្រឈមមុខដូចជាមានការស្ទះនៅពេលណាដែលដុំនឹងវាកាន់តែវិវត្តបន្តិចម្ដងបន្តិចម្ដងពីតូចទៅធំទី3គឺពាក់ព័ន្ធជាមួយនឹងជំងឺរបស់សាច់ដុំខ្ជិបជំងឺរបស់សាច់ដុំខ្ជិបនឹងឯងគេសង្កេតឃើញថាអាចនឹងមានការដំបៅនៅតំបន់រន្ធគួនឬតើតោងជាមួយនឹងហ្វីស៊ីហ្វីស៊ីនឹងគឺជាការរហែកទៅលើថ្ងៃសាច់ដុំខាងក្រៅរបស់សាច់ដុំខ្ជិប ទី4ពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ថ្នាំដែលគាត់ចូលរួមជាចម្បងដែរទី1ទាក់ទងជាមួយនឹងថ្នាំរងួយគេឬក៏ថ្នាំផ្លូវចិត្តអាចទាក់ទងនឹងវិបត្តិដែលយើងប្រើថ្នាំបំបាត់ការឈឺចុកចាប់យូរឬមួយក៏គាត់អាចប្រើប្រាស់ថ្នាំបន្ថយការកន្ត្រាក់របស់សាច់ដុំពោះវៀនអាហ្នឹងក៏ជាមូលហេតុចូលរួម 4 សំខាន់ហើយមូលហេតុផ្សេងទៀតដែលសង្កេតឃើញអាចពាក់ព័ន្ធជាមួយនឹងស្ត្រីមានផ្ទៃពោះ ក៏ជំរុញឲ្យមានការទល់លាមកដោយសារតែកូនកាន់តែវិវត្តធំទៅធំទៅធ្វើឲ្យសង្កត់ទៅលើតំបន់ដែលមិនចេញលាមកហ្នឹងមួយទីគឺមានទុយមើមានដុំសាច់សង្កត់ពីខាងក្រៅអាចជាដុំសាច់របស់កពេញភេទអាចសឹកដុំសាច់ទៅមួយស្បូនដែលសង្កត់ទៅលើតំបន់រិចតូងធ្វើលាមកសម្រួលដល់ការបញ្ចេញ តោះមកទៀតគឺពាក់ព័ន្ធជាមួយនឹងជំងឺមេតាបូលីសជំងឺមេតាបូលីសអាចដូចជាជំងឺអ៊ីពូទីរីឌីខ្សោយទៅពេញអរម៉ូនកឬពាក់ព័ន្ធជាមួយនឹងកង្វះជាតិប៉ូតាស្យូមដែលជំរុញឲ្យចលនារបស់វាថយចុះដែរបន្ថែមពីលើនឹងទៀតវាពាក់ព័ន្ធជាមួយនឹងរបបអាហារជាពិសេសគឺគាត់ចូលចិត្តហូបសាច់ជាជាងបន្លែហូបទឹកតិចកន្លែងនឹងហើយដែលធ្វើឲ្យជំរុញទៅជាវិបត្តិទូលេមួនតែតាមនឹងទៀត តើតោះមួយទម្លាប់មិនថាទម្លាប់បោះអ្នកជំងឺយើងគឺគាត់អាចនឹងទ្រាំទប់អត់ចង់ជុំទេដោយសារតែគាត់កំពុងតែបំពេញភារកិច្ចប្រចាំការងាររបស់គាត់រលូនសិនអាហ្នឹងគឺជាកត្តាមួយដែលជំរុញឲ្យពេលដែលយើងទ្រាំទ្រាំទ្រាំវាធ្វើឲ្យមានវិបត្តិមួយគឺវិបត្តិ reflect ទៅលើការចង់ចំណងចង់ជុំហ្នឹងវាត្រូវបាត់ថយអញ្ចឹងហើយធ្វើឲ្យលិមូដែលវានៅចាល់ពីម្ដងពីទៅទីតាំងវាអាចដឹងនៅហ្នឹងទៅជាវិបត្តិទល់លិមូដហ្នឹងឯង អញ្ចឹងសម្រាប់វីដេអូមួយនេះគេសារចែករំលែកចង់ឲ្យអ្នកនរគ្នាមានការស្វែងយល់បន្ថែមថាតើខ្លួនយើងស្ថិតនៅក្នុងចំណុចមួយណានៃបញ្ហាទល់លាមកនេះជាការដែលយើងអនុវត្តល្អមែនទែនគឺហូបទឹកឲ្យបានច្រើនធ្វើការបត់ជើងឲ្យបានទៀងទាត់ពេលវេលាបើសិនជាការហូបបន្លែបានច្រើនទៅល្អគឺវាជាតិ fiber ហើយមួយទៀតគឺសម្រាប់ការបត់ថយការហូបសាច់ ហើយនឹងទម្លាប់របស់យើងគឺហាត់ប្រាណហើយកត្តាភេសជ្ជៈមួយចំនួនក៏អាចជួយជំរុញដែរដូចជាកាហ្វេដែលវាអាចជួយជំរុញឲ្យមានការបត់ជើងបានស្រួលហើយបន្ទាប់មកទៀតគឺយើងត្រូវធ្វើរបបអាហារដោយឲ្យបានទៀងទាត់ជៀសវាងអាហារណាដែលពិបាករំលាយអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមចែករំលែកជូនប៉ុណ្ណឹងបើសិនជាបងប្អូនមាន ចំណុចមួយដែលពាក់ព័ន្ធជាមួយនឹងអ្វីដែលយើងកំពុងតែឈឺនេះយើងអាចដោះស្រាយបានហើយសម្រាប់ការប្រើប្រាស់ថ្នាំវាគ្រាន់តែជួយសម្រួលទេអ្វីដែលសំខាន់គឺយើងត្រូវរកមើលពីមូលហេតុតាមមូលហេតុរបស់បងប្អូនដែលមានបញ្ហាវិបត្តិទល់លាមកនេះកើតឡើងដោយសារអ្វីដែរអូខេហើយសម្រាប់មូលហេតុបន្ថែមទៀត
Cứ chỉ một hạt sống khăn để dựa lại thịt bàn đấy. Cứ bánh hà rưu đồng bạc. Đại chia trong loại mũi thua những người mình bị bắt không cả chút khăn mò mẹn tên. Với chết cô phép con chỉ mỗi năng bị bắt chừng người tổng đồng của em. Đại con miên khó bị bắt nơi chừng người tổng đồng của em. Và đàm ráy bắt tên đơn bộ con rung rìa ngài. Mình trong tay bản năng cả chư chắp môi dưỡng ôn. Phép con chỉ mỗi năng cả chư khăn bê. Đôi chia cả xe cổ cổ. Cả xe tên đơn phép tập bỏ mắt. Rưu mũi con mình chừng người lý đồng bé. Đập ổn ní. Có ai thua ai chừng rốn vì water đó sẽ nhá đến bánh hà tốt tôi lên một đài bạn học con trang xong rồi cả tôi sẽ làm video mới đi hãy xong chui chạy đầm bầy bằng to đầm bầy ỏi bóng phôn dưới bên cả dưa đầm bật thèm và xong chìa bóng phôn miên trong bạch mùi nếu không nông trong nào mà mua hai được trong bàn đêm rốt cua tại đọc sàn chỉ chiến dưỡng hộp thân nam và tôi lên một đói mình bán đâm phê mùi hai được bọc luôn đại khốn có công tài cả bạn ok.